ជម្រាបសួរនាងខ្ញុំកញ្ញាជាអ្នកចម្រៀងនិងជាអ្នកនិពន្ធបទចម្រៀងហើយនាងខ្ញុំពិតជាសប្បាយចិត្តនិងមានមោទនភាពមែនទែនដែលឆ្នាំនេះនាងខ្ញុំនឹងត្រូវបានសម្ដែងផ្ទាល់នៅក្នុងកម្មវិធី Run Festival ឆ្នាំ2024នៅឯទីក្រុងប៊ូសានប្រទេសកូរ៉េថ្ងៃទី6និង7ខែកក្កដានេះអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចតាមដានដើម្បីទទួលបាននូវព័ត៌មានបន្ថែមអំពីសម្បត្តិជួបគ្នាឆាប់ៗនេះណា